បាក់សិនជាបងបំណងស្រឡាញ់តែស្រីយន់ពេញចិត្តនឹងបងវិញឬទេប្រថុយនងទៅតើបងនៅទំនេរមិនអាចគិតគ្នានាំឲ្យយូរទេស្រីបងពេញចិត្តអានិតសំស្រដីឆ្លើយមកជួយមកស្រីព្រមហើយតែស្រីព្រមហើយឆ្លើយមកអូនខាងរឿងអីបានជាមិនស្នេហ៍ស្រីធ្វើរឹកងងងកំឲ្យបងខាងក្រែងបងលែងអងវមិនមែនពូផោនំយកលំមើទេតាពីថ្ងៃមុនស្រីទីបីអ្នកសំស្នាមិនជាទាំងបានមកមុខគេផងមកមុខគេផងព្រោះបងស្នេហ៍តែប្រលឹងឆ្លាញ់តែមួយអូនអីពាក្យសំដីប៉ុណ្ណឹងសំឡឹងសំឡឹងហើយបើព្រែកធំធំអាមត្រាសូមមេត្តាគំយំពុំពេញក្រុមមុំយំនាំខ្មាគេយំនាំខ្មាគេណែនាងយំធ្វើໄວខ្មា